បញ្ជូនស្ត្រីម្នាក់ឡើងតុលាការករណីជួញដូរគ្រឿងញៀនមួយកញ្ចប់ធំស្ត្រីជាជនសង្ស័យម្នាក់ត្រូវបានកម្លាំងអាវុធហត្ថក្រុងបាត់ដំបងបញ្ជូនខ្លួនទៅកាន់តុលាការហើយនៅព្រឹកនេះក្រោយពីឃាត់ខ្លួនកាលពីវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2015នៅចំណុចភោជនីយដ្ឋាន79ស្ថិតនៅក្នុងភូមិដំណាក់លួងសង្កាត់វត្តគរក្រុងបាត់ដំបងលោកសំវិឡុងមេបញ្ជាការរងមន្ត្រីនគរបាលយុទ្ធភ័ពមូលដ្ឋាននៃកងរាជអាវុធហត្ថក្រុងបាត់ដំបងបានដឹងថាជនសង្ស័យដែលឃាត់ខ្លួនមានឈ្មោះពៅនីភេទស្រីអាយុ54ឆ្នាំមុខរបរមិនពិតប្រាកដរស់នៅសង្កាត់បឹងកេងកងខណ្ឌចំការមនរាជធានីភ្នំពេញវត្ថុតាមដកហូតបានរួមមានគ្រឿងញៀនប្រភេទម្សៅក្រាមពណ៌សមួយកញ្ចប់ធំស្មើនឹង70ក្រាមកណ្ដោសញ្ញា72និងទ្រព្យសម្បត្តិដៃមួយគ្រឿង